សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាស់ខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមានចំណងជើងថាមិនធ្លាប់ដឹងសោះថាច័ន្ទកែនិមលបង្ខំចិត្តចោលតំណែងសាស្ត្រាចារ្យព្រោះសិល្បៈចាស់មុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពិធីការនីដ៏មានប្រជាប្រិយភាពអ្នកនាងច័ន្ទកែនិមលកាន់តែមានប្រជាប្រិយភាពកាន់តែខ្លាំងឡើងនៅក្នុងការងារសិល្បៈខណៈពេលដែលបានលេចមុខនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកជាច្រើនគួរឲ្យកត់សម្គាល់យ៉ាងណាមិញបើគិតមកទល់នឹងពេលនេះឃើញថានាងកាន់តែមានវ័យច្រើនឡើងហើយខណៈដែលកូនស្រីកាន់តែធំឡើងក៏ប៉ុន្តែបើងាកមកមើលរូបសម្រស់របស់តារាស្រីរូបនេះវិញកាន់តែស្អាតខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃស្របពេលដែលការងារសិល្បៈកាន់តែឡើងកូតខ្លាំងជាក់ស្ដែងការពីពេលថ្មីថ្មីនេះនាងបានធ្វើឲ្យអ្នកគាំទ្រជាច្រើនពេញចិត្តនិងសរសើរគ្រប់គ្នាក្រោយបានធ្វើការតែងខ្លួនយ៉ាងស្រស់ស្អាតជាមួយនឹងការតុបតែងមុខប្លែកទោះបីជាស្លៀកពាក់ឈុតសម្លៀកបំពាក់បែបសាមញ្ញៗយ៉ាងណាក្ដីក្រោយពីបានឃើញរូបទាំងនេះ fan មិនសរសើរមិនបាននោះទេព្រោះវ័យរបស់នាងកាន់តែច្រើនពីមួយថ្ងៃទៅមួយថ្ងៃក៏ប៉ុន្តែរូបសម្រស់ប្រែកាន់តែស្អាតខ្លាំងក្មេងជាងវ័យក្រោយពេលបានលេងខ្លួននៅក្នុងឈុតសម្លៀកបំពាក់បែបនេះចាដោយឡែកស្រាប់តែមានប្រភពមួយបានបង្ហើបថានាងធ្លាប់ជាសាស្ត្រាចារ្យផ្នែកវិជ្ជាផ្នែក design នៅសាកលវិទ្យាល័យមួយប៉ុន្តែនាងបានបង្ខំចិត្តចោលមុខតំណែងនោះព្រោះសន្ទុះការងារសិល្បៈកាន់តែមានភាពមមាញឹកយ៉ាងណាមិញនាងបានទទួលស្គាល់ថាពិតជាធ្លាប់ជាសាស្ត្រាចារ្យ design ខ្លាំងមែនប៉ុន្តែនាងបានធ្វើរយៈពេលប្រមាណជា2ទៅ3ឆ្នាំប៉ុណ្ណោះហើយបើនាងចង់ត្រឡប់ក្រោយក៏មិនអាចដែរព្រោះជំនាញនេះគេអាប់ដេតជាប្រចាំហើយក្បួនចាស់ពីមុនដើរមិនទាន់គេទេចា៎ដូចនេះអ្នកនាងមានតែទទួលយកអ្វីដែលជាការពិតនាពេលបច្ចុប្បន្ននេះហើយធ្វើការឲ្យបានល្អតែប៉ុណ្ណោះចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចា៎សូមអរគុណសូមគោរពលា